បាទអញ្ញាតគូបាជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទជម្រាបនៅអន្តរបទស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលបទទី1អសូរណាស់ទៅខ្វៀលក្របីឆ្លៀតចុះងូតទឹកក្នុងរណ្ដៅដីរអិលជើងធ្លាក់ចូលទឹកជ្រៅបណ្ដាលឲ្យលង់ស្លាប់យ៉ាងអសូរបាទប្រិមិត្តនេះគឺតទៅនឹងករណីហេតុការលង់ទឹកនោះទេដែលកើតឡើងនៅឯវាលស្រែករណីទឹកខ្វៀលកបីហើយមិនដឹងថាចង់ពុតទឹកយ៉ាងម៉េចក៏ទៅចុះមុជនៅក្នុងថ្លុកស្មានតរៈបានមានអីបាទល្អទៅធ្លាក់ចូលទឹកជ្រៅបាទស្លាប់យ៉ាងអនធម្មបាត់ទៅហើយបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តី2 YouTuber ឥណ្ឌាម្នាក់ត្រូវបានចាប់ដាក់គុកក្រោយយកសត្វកង្កោជាសត្វតំណាងជាតិធ្វើសម្លរការីហូបបាទប្រិមិត្តនេះគឺតទៅនឹងរឿងរ៉ាវកាត់ឡើងនៅឯប្រទេសឥណ្ឌានោះទេបរោះវ័យចំណាស់ម្នាក់ព្រោះតែចង់បានឡាចចង់បានវិយូចង់ល្បីបែរជាចាប់សត្វកង្កោបាទដែលជាសត្វតំណាងឲ្យប្រទេសឥណ្ឌាបាទធ្វើមហូបបាទធ្វើសម្លរការីណាណាយ៉ាងឆ្ងាញ់ពិសាមានអីបាទឥឡូវនេះត្រូវសមត្ថកិច្ចបាទចាប់ដាក់គុកទៅហើយឃើញថានៅប្រទេសឥណ្ឌាបើតាមឲ្យដឹងគឺប្រជាពលរដ្ឋគេបាទស្រឡាញ់សត្វព្រៃណាស់គេចូលរួមថែរក្សាណាស់ហេតុអីបានជាបរោះខាងលើបែរជាចាប់សត្វកង្កោបបាទហើយជាសត្វដែលតំណាងប្រទេសជាតិទៀតបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅទឹកខ្វៀលក្របីឆ្លៀតចុះងូតទឹកនៅរដៅដីរអិលធ្លាក់ចូលទឹកជ្រៅលងស្លាប់បាត់ទៅហើយខេត្តស្វាយរៀងបរោះម្នាក់ទៅខ្វៀលក្របីឆ្លៀតចុះងូតទឹកក្នុងរដៅដីមិនចេះហាយទឹកផងស្រាប់តែរអិលជើងធ្លាក់ចូលទឹកជ្រៅបណ្ដាលឲ្យលិចលងស្លាប់បង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង10នៃថ្ងៃទី13ខែសីហាឆ្នាំ2024ស្ថិតនៅក្នុងភូមិថ្នងកែងឃុំពពេចស្រុកស្វាយទៀបខេត្តស្វាយរៀងនាំគ្នាវេជ្ជរាវរោគរហូតដល់វេលាម៉ោង2និង15នាទីរសៀលនេះថ្ងៃដដែលទៅប្រទះឃើញសាកសពជនរងគ្រោះមានឈ្មោះថាមេធីតាភេទប្រុសអាយុ37ឆ្នាំមុខរបរកសិកររស់នៅភូមិកណ្ដៀងរាយឃុំកណ្ដៀងរាយស្រុកស្វាយទៀបខេត្តស្វាយរៀងតាមប្រភពពីក្រុមគ្រួសារដឹងថាមុនពេលកើតហេតុជនរងគ្រោះបានដេញក្របីទៅឃ្វាលនៅចំណុចខាងលើដោយសពមួយដងដោយសារបាត់យូរពេកមិនឃើញជនរងគ្រោះវិលទៅផ្ទះទើបនៅវេលាម៉ោង10ព្រឹកបងប្អូនតាមហៅតែមិនឃើញឃើញតែស្បែកជើងនៅមាត់រណ្ដៅដីទើបសង្ស័យថាលោកទឹកព្រោះជនរងគ្រោះមិនចេះហាយទឹកផងធ្វើឲ្យផ្អើលដល់ប្រជាពលរដ្ឋនិងសមត្ថកិច្ចជួយរាវរករហូតដល់រសៀលថ្ងៃដដែលទើបផ្ទះឃើញសាកសពហើយស្រង់ឡើងលើគោកសពជនរងគ្រោះត្រូវបានសមត្ថកិច្ចជំនាញគ្រូពេទ្យធ្វើកោសោវិច័យឃើញថាស្លាប់ដោយសារលោកទឹករួចក៏ប្រគល់សពឲ្យក្រុមគ្រួសារយកធ្វើបុណ្យតាមប្រពៃណីបាទប្រិមិត្តនេះគឺតទៅនឹងករណីកើតឡើងនៅឯខេត្តស្វាយរៀងបរិភពម្នាក់វ័យ37ឆ្នាំបាទអត់ចេះហៅទឹកផងហើយចោះទៅលេងទឹកណាចឹងគ្រោះថ្នាក់ណាស់អគុណប្រិមិត្តជួងបញ្ជាក់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀត YouTuber ឥណ្ឌាម្នាក់ត្រូវបានចាប់ដាក់គុកក្រោយយកសត្វកង្កោបជាសត្វតំណាងជាតិធ្វើសម្លរការីលោកកោដាំប្រណៃកូម៉ាគឺជា YouTuber ដែលល្បីឈ្មោះម្នាក់នៅក្នុងប្រទេសឥណ្ឌាកាលពីថ្ងៃទី12ខែសីហាឆ្នាំ2024កន្លងទៅត្រូវបានប៉ូលីសចាប់ឃាត់ខ្លួន
និងបញ្ជូនទៅដាក់ពន្ធនាគារក្រោយរូបលោកបានបង្ហោះវីដេអូខ្លួនឯងអង្គុយចំអិននិងហូបសាឡាក្រីដែលបានយកសត្វកង្កែបជាសត្វតំណាងជាតិរបស់ខ្លួនមកធ្វើម្ហូបនេះបើតាមការចេញផ្សាយពីសារព័ត៌មាន SCMP លោកអាហៀលមហាច័ន្ទស្នងការប៉ូលីសភូមិខាងត្បូងរតតាឡានកាណាបានបញ្ជាក់ថាឥឡូវគាត់កំពុងតែនៅក្នុងគុករយៈពេល14ថ្ងៃក្រោយច្បាប់ការពារសត្វព្រៃហើយបច្ចុប្បន្នតុលាការកំពុងតែសម្រេចចាត់ថាឲ្យគាត់នៅក្នុងគុកដដែលឬអាចធានាឲ្យនៅក្រៅឃុំបានជាមួយគ្នានោះដែរខាងអ្នកស៊ើបអង្កេតក៏កំពុងតែព្យាយាមរកមើលថាតើលោកកូម៉ាអាចចាប់សត្វកង្កោកនោះបានដោយរបៀបម៉េចនិងបានចាប់នៅទីតាំងណាដើម្បីយកមកធ្វើម្ហូបដាក់វីដេអូដែលចុងក្រោយលោកចៅវិញលើ Channel YouTube របស់លោកនោះទេគូបញ្ជាក់ថាសត្វកង្កោកនៅក្នុងប្រទេសឥណ្ឌាត្រូវបានចាត់ទុកជាសត្វតំណាងជាតិដ៏វិសេសវិសាលនៅក្នុងប្រទេសនិងទទួលបានការការពារតាមច្បាប់យ៉ាងតឹងរ៉ឹងបំផុតចាក់ស្ដែងកាលពីជំនន់រាជវង្សស្ដេចម៉ាំងហុលគ្រប់គ្រងចាក់ស្ដែងកាលពីជំនន់រាជវង្សស្ដេចម៉ាំងហុលគ្រប់គ្រងបល្ល័ង្កស្ដេចក៏ត្រូវបានគេហៅថាបល្ល័ង្កកង្កោកដែរព្រោះតែធ្វើរៀងចេញមកដោយសត្វកង្កោកដែលជាសត្វធ្លាប់មានចំនួនច្រើនខ្លាំងក្លាពេញពេញវាលទំនាបភាគខាងជើងនៃប្រទេសឥណ្ឌាយ៉ាងណាមិញកំណើននៃនគរូបនីយកម្មនិងការបាត់បង់ជំរកក្នុងពេលប្រមាណទសវត្សរ៍ចុងក្រោយនេះបានធ្វើឲ្យវត្តមានសត្វកង្កោកនៅក្នុងប្រទេសកាន់តែថយខ្លាំងឡើងហើយដើម្បីការពារនៃការបាត់បង់នៃសត្វតំណាងជាតិមួយនេះប្រទេសឥណ្ឌាក៏បានដាក់ចេញនូវច្បាប់នឹងផាកពិន័យយ៉ាងតឹងរឹងបំផុតទៅលើអ្នកដែលបាញ់ឬប៉ះពាល់ដល់ជីវិតសត្វដ៏មានតម្លៃប្រភេទនេះបាទប្រិមិត្តនេះគឺតើទៅនឹងករណី YouTuber ជនជាតិឥណ្ឌាម្នាក់បាននៅមនៅបើជាចាប់សត្វកង្កោកដែលជាសត្វតំណាងជាតិទៅទៀតយកធ្វើម្ហូបបាទដើម្បីបានប្រយោជន៍ដើម្បីឲ្យគេមើលណាបាទចុងក្រោយមានណាបាទត្រូវចាប់គុកហើយអរគុណប្រិមិត្តចូលបញ្ចប់នៅអត្តបទលើទាំងពីរនេះ